សុំលាលាអូនទៅមួយគ្រាសុំពុំងាយអូនកុំព្រួយបារម្ភញញឹមមកស្គន់គ្នាអរិយាឧត្តមបើមានមុំអូនគុំយំណាក៏លាបងភ្លេចទៅទុកអូនណាម្នាក់ឯងត្រង់ចាំបាញ់រកក្លាតលែងមិនបានធ្លោរត់ជួបជុំគ្នាក្រុមគ្រាសែនសង្សារពេលថ្ងៃប្រាំងស្រីណាត្រង់បានទៅខ្លាំងសែនអត់នឹកស្ទើមិនដាច់ចិត្តតែធ្វើតែគិតមិនបានទេស្រីអូនជូនបងសូមឲ្យជោគជ័យឆាប់បីបីស្រីរងចាំស្នងសូមមិនស្ងួនរាសាខ្លួនណាថ្លៃបងអល័យកែចរណៃម្លេះទេបងនឹងឆាប់ត្រឡប់ពេលបញ្ចប់វិជ្ជាវល់ក្នុងស្រែមិនឲ្យមានលីមកសើយើងនឹងជួបជុំគ្នានំនាងវាស្នាទៅគួសំដៅទៅកាន់ត្រង់សុខសាន្តបងសុំលីលីអូនទៅមួយគ្រាសុំពុំងាយអូនកុំព្រួយបារម្ភញញឹមមកស្គន់គ្នាអរិយាឧត្តមបើមានមុំអូនគុំយំណាក៏លាបងភ្លេចទៅទុកអូនណាម្នាក់ឯងត្រង់ចាំបាញ់រត់ខ្លាតលែងមិនបានធ្លោរត់ជួបជុំគ្នាក្រុមគ្រាសែនសង្សារពេលថ្ងៃប្រាំងស្រីណាត្រង់បានទៅខ្លាំងសែនអានណិតស្ទើមិនដាច់ចិត្តតែធ្វើដូចគិតមិនបានទេស្រីអូនជូនពរសូមឲ្យជោគជ័យឆាប់វិលវិញស្រីរងចាំស្នងសូមមិនស្ងួនរាសាខ្លួនណាថ្លៃបងអល័យកែចរណៃម្លេះទេបងនឹងឆាប់ត្រឡប់ពេលបញ្ចប់វិជ្ជាវល់ក្នុងស្នេហ៍មិនឲ្យមានមីបោះសើយើងនឹងជួបជុំគ្នានំនេះវាស្នេហ៍ទៅឈ្មោះសំដៅទៅកាន់ត្រង់សុខសាន្តមិនដាច់ចិត្តតែធ្វើដូចគិតមិនបានទេស្រីអូនជូនពរសូមឲ្យជោគជ័យឆាប់វិលវិញស្រីរងចាំស្នងសូមមិនស្ងួនរាសាខ្លួនណាថ្លៃបងអល័យកែចរណៃម្លេះទេបងនឹងឆាប់ត្រឡប់ពេលបញ្ចប់វិជ្ជាវល់ត្រង់ស្នេហ៍មិនឲ្យមានមីមកសើយើងនឹងជួបជុំគ្នាមកនិយាយស្នេហ៍ទៅឈ្មោះសំដៅទៅកាន់ត្រង់សុខសាន្តយើងនឹងជួបជុំគ្នានំនេះវាស្នេហ៍ទៅឈ្មោះសំដៅទៅកាន់ត្រង់សុខសាន្ត